Chile. ប្រទេសទាំងប្រជាជាតិជាច្រើនថ្ងៃនេះលោកអ្នកនឹងមានឱកាសជំនះរង្វាន់ម៉ូតូហុងដាត្រីមទី2016ឬទូរស័ព្ទ iPhone 6 ឯជារៀងរាល់ថ្ងៃរង្វាន់សរុបមានរហូតដល់ជា500រៀល